ធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកសង្គ្រោះជាតិរៀបចំសមាជិកចូលពិភាក្សារួចរាល់ហើយសាលាក្តីខ្មែរក្រហមស្វែងរកថវិកាបន្តសម្រាប់2ឆ្នាំខាងមុខអំពើហិង្សានៅរោងចក្រ SL នាំឲ្យរបួសដោយសារប្រើប្រាស់ជំពានកៅស៊ូមេដឹកនាំក្រុមឧទាមតាលីបង់ត្រូវបានសម្លាប់ដោយសារការវាយប្រហាររបស់យន្តហោះដ្រូនអាមេរិកជប៉ុននិងរុស្ស៊ីបានកិច្ចប្រជុំ 2+2 នៅថ្ងៃសៅរ៍នេះ RFI ជំនួបផ្សាយជាថ្មីនៅថ្ងៃអង្គារទី5វិច្ឆិកាសប្តាហ៍ក្រោយជាមួយបកកណ្ដាលអំណាចគណៈបកប្រឆាំងបានប្រកាសថាខ្លួនបានរៀបចំសមាជិករួចរាល់ហើយដើម្បីធ្វើការពិភាក្សាជាមួយសមាភាគីកិច្ចប្រជុំថ្នាក់បច្ចេកទេសនេះគឺដើម្បីពិភាក្សាស្ដីពីបញ្ហាចម្រូងចម្រាសនៃភាពមិនប្រក្រតីនៃការបោះឆ្នោតជាតិអាណត្តិទី5យ៉ាងណាក៏ដោយអ្នកវិភាគមើលឃើញថានេះជាសញ្ញាវិជ្ជមានដើម្បីឈានទៅបិទបញ្ចប់វិបត្តិនយោបាយក្រោយការបោះឆ្នោតនៅកម្ពុជាសុនមេសាលំអិតព័ត៌មាននេះគណៈបកសង្គ្រោះជាតិបានចាត់តាំងសមាជិកចូលពិភាក្សាជាមួយគណៈបកប្រជាជនកម្ពុជារួចរាល់អស់ហើយលោកសុនឆៃតំណាងរាជជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនិងដឹកនាំសមាជិក4នាក់ផ្សេងទៀតទៅជួបពិភាក្សាជាមួយសមាភាគីគណៈបកប្រជាជនកម្ពុជាស្ដីពីកំណែទម្រង់ប្រព័ន្ធបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5វិច្ឆិកាសប្តាហ៍ក្រោយនៅវិមានរដ្ឋសភានេះបើតាមលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិដែលបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកថ្ងៃសៅរ៍នេះអ្នកនាំពាក្យរូបនេះបានបន្តថានៅក្នុងសមាជិកទាំង5នាក់ក្រៅពីរូបលោកគឺមានលោកសុនឆៃជាប្រធានក្រុមលោកគួយប៊ុនរឿនលោកអេងឆៃអៀងនិងលោកយឹមសវណ្ណរីឯគណៈបកប្រជាជនកម្ពុជាវិញគឺនឹងដឹកនាំដោយលោកព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃគួររំលឹកថាមុននឹងកំណត់ថ្ងៃជួបពិភាក្សានៅសប្តាហ៍ក្រោយនេះកាលពីម្សិលមិញលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនិងលោកសខេងមន្ត្រីជាន់ខ្ពស់ការិយាល័យនយោបាយរបស់គណៈបកប្រជាជនកម្ពុជាបានផ្ដើមពិភាក្សាគ្នាសារជាថ្មីតាមទូរស័ព្ទជាលទ្ធផលអ្នកនយោបាយទាំងពីរបានយល់ព្រមដាក់របៀបវារៈចំនួន3ចំណុចគឺការស្វែងរកភាពមិនប្រក្រតីនៃការបោះឆ្នោតការផ្លាស់ប្តូរសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងការកំណែទម្រង់ការបោះឆ្នោតតាមអនុសាសន៍របស់អង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលបើទោះបីជាវិបត្តិនយោបាយនៅកម្ពុជាគឺកំពុងតែឈានជាបណ្ដាទៅរកទីបញ្ចប់នៃវិបត្តិនយោបាយទៅហើយក្តីក៏គណៈបកសង្គ្រោះជាតិរហូតមកដល់ពេលនេះនៅតែបន្តប្រមូលស្នាមមេដាយគាំទ្រពីប្រជាពលរដ្ឋស្ដីពីភាពមិនប្រក្រតីនៃការបោះឆ្នោតដដែលលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្យល់ថាការនៅបន្តប្រមូលស្នាមមេដាយនេះគឺគណៈបកសង្គ្រោះជាតិនៅមិនទាន់ទុកចិត្តពីការពិភាក្សានាពេលខាងមុខនោះទេនៅវិភាគស្ថានភាពនយោបាយនៅកម្ពុជាលោកបណ្ឌិតសុកទូចបានលើកឡើងថាការជួបពិភាក្សានាពេលខាងមុខរវាងគណៈបកទាំងពីរនេះគឺជារឿងអបអរសាទរប៉ុន្តែជំនុំនេះគឺត្រឹមតែជាជំហានមួយប៉ុណ្ណោះមុនពេលដែលជំនុំកម្ពុជារវាងមេដឹកនាំគណៈបកទាំងពីរដែលត្រូវធ្វើឡើងដើម្បីឈានទៅដល់ការបិទបញ្ចប់វិបត្តិនយោបាយនោះនៅចុងសប្តាហ៍នេះឬដើមសប្តាហ៍ក្រោយតំណាងរដ្ឋាភិបាលកម្ពុជានិងសាលាក្តីខ្មែរក្រហមនឹងធ្វើដំណើរទៅកាន់ទីក្រុងញូវយ៉កដើម្បីចូលរួមប្រជុំស្វែងរកថវិកាតំណាងអង្គការសហប្រជាជាតិរដ្ឋាភិបាលកម្ពុជានិងបណ្ដាប្រទេសជាមិត្តរបស់សាលាក្តីខ្មែរក្រហមនឹងជួបប្រជុំគ្នានៅថ្ងៃទី7ខែវិច្ឆិកានៅឯទីក្រុងញូវយ៉កដើម្បីអនុម័តថវិកាសម្រាប់ដំណើរការសាលាក្តីនេះក្នុងឆ្នាំ2014និង2015ប៉ែនបូណាជូនព័ត៌មានពិស្ដាបន្ទាប់ពីសវនាការសំណុំរឿង002វគ្គទី1បានបិទបញ្ចប់ឥឡូវនេះគឺជាពេលវេលាដែលសាលាក្តីខ្មែរក្រហមត្រូវស្វែងរកថវិកាសម្រាប់ដំណើរការបន្តភាគីរដ្ឋាភិបាលកម្ពុជាតំណាងដោយលោកកែវរីមីរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងមន្ត្រីរដ្ឋបាលសាលាក្តីខ្មែរក្រហមតំណាងដោយលោកក្រាញ់តូនីប្រធានរដ្ឋបាលស្តីទីនឹងធ្វើដំណើរទៅកាន់ទីក្រុងញូវយ៉កនៅដើមសប្តាហ៍ក្រោយនេះដើម្បីចូលរួមកិច្ចប្រជុំអនុម័តថវិកានេះបើយោងតាមលោកដឹមសវណ្ណរមប្រធានផ្នែកកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះបើយោងតាមលោកដឹមសវណ្ណរមកិច្ចប្រជុំរវាងតំណាងរដ្ឋាភិបាលកម្ពុជាអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសជាមិត្តរបស់សាលាក្តីគ្រោងនឹងបើកធ្វើនៅថ្ងៃទី7ខែវិច្ឆិកានៅឯទីក្រុងញូវយ៉ក
នៅក្នុងកិច្ចប្រជុំនោះភាគីកម្ពុជានិងសហប្រជាជាតិនឹងដាក់សំណើស្ដីពីគម្រោងថវិកាសម្រាប់ឆ្នាំ2014និង2015ដើម្បីសុំការគាំទ្រពីម្ចាស់ជំនួយកញ្ចប់ថវិកាសម្រាប់ដំណើរការ2ឆ្នាំខាងមុខនេះនៅមិនទាន់ត្រូវបានគេបង្ហើបឲ្យដឹងនៅឡើយទេប៉ុន្តែបើយោងតាមប្រធានកិច្ចការសាធារណៈនៃសាលាក្តីការចំណាយនឹងថយចុះជាងកាលពីឆ្នាំ2012និង2013ថយចុះពីព្រោះតែការងាររបស់សាលាក្តីនេះត្រូវបានកាត់បន្ថយជាងមុនកាលពីឆ្នាំ2012និង2013សាលាក្តីខ្មែរក្រហមបានចំណាយក្នុងរង្វង់$90 លានសហរដ្ឋអាមេរិកគិតទាំងភាគីជាតិនិងអន្តរជាតិគូរំលឹកថាសវនាការសំណុំរឿង002វគ្គទី1បានមកដល់ទីបញ្ចប់ហើយកាលពីថ្ងៃប្រហ័សទី31តុលាឥឡូវនេះគឺជាពេលវេលាដែលអង្គជំនុំជម្រះសាលាដំបងត្រូវសរសេរសាលក្រមដែលគេគ្រោងនឹងប្រកាសនៅដើមឆ្នាំ2014មុននឹងបន្តសវនាការសំណុំរឿង002វគ្គទី2បញ្ហាថវិកានៅឯសាលាក្តីខ្មែរក្រហមសម្រាប់ឆ្នាំ2013នេះត្រូវបានដោះស្រាយបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានយល់ព្រមបង់ប្រាក់បដិភាគចំនួន$1.8 សម្រាប់បើកប្រាក់ខែជូនបុគ្គលិកជាតិការយល់ព្រមបង់ប្រាក់បដិភាគនេះបានធ្វើឡើងបន្ទាប់ពីជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូននៅឯប្រទេសប្រ៊ុយណេកាលពីខែតុលាកន្លងទៅនេះនៅថ្ងៃសៅរ៍ទី2វិច្ឆិកានេះគឺជាថ្ងៃផ្ដើមនៃពិព័រណ៍ការងារជាតិសម្រាប់ឆ្នាំ2013ពិព័រណ៍ការងារជាតិនេះធ្វើឡើងដើម្បីផ្ដល់ឱកាសដល់ពលរដ្ឋទូទៅដែលជាអ្នកស្វែងរកការងារធ្វើនិងនិយោជកអាចជួបគ្នាដោយផ្ទាល់ពិព័រណ៍ការងារនេះប្រារព្ធឡើងនៅមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញគឹមយុទ្ធនាបានចុះទៅធ្វើបទយកការពីពិព័រណ៍ការងារនេះដែលវិទ្យុយើងនឹងចាក់ផ្សាយជូនលោកអ្នកនៅក្នុងកម្មវិធីព័ត៌មានម៉ោង 7 ដល់ម៉ោង 8 យប់នេះសូមរងចាំស្ដាប់រយៈពេល9ខែដើមឆ្នាំ2013នេះប៉ូលីសបានបង្ក្រាបបទឧក្រិដ្ឋពាក់ព័ន្ធនឹងគ្រឿងញៀនបានចំនួន672ករណីនិងបានចាប់ខ្លួនជនល្មើសចំនួន1301នាក់នេះបើតាមការឲ្យដឹងពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបើប្រៀបធៀបនឹងឆ្នាំ2012ករណីឧក្រិដ្ឋពាក់ព័ន្ធនឹងគ្រឿងញៀនបានកើនឡើងពី593ករណីនៅឆ្នាំ2012រហូតដល់672ករណីនៅឆ្នាំ2013នេះនៅក្នុងកិច្ចប្រជុំបូកសរុបកាលពីពេលថ្មីៗនេះអគ្គលេខាធិការរងនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធបានមានប្រសាសន៍ថាជនល្មើសទាំងជាង1000នាក់ដែលចាប់ខ្លួននៅក្នុងឆ្នាំ2013នេះមកពីប្រទេសច្រើនផ្សេងគ្នាដូចជាកម្ពុជាចិនកូរ៉េឥណ្ឌាឥណ្ឌូនេស៊ីឡាវប៉េរូវៀតណាមថៃរ៉ូម៉ានីអ៊ីឡង់និងនីហ្សេរីយ៉ាជាដើមយើងងាកមកនិយាយពីរឿងរ៉ាវជម្លោះរ៉ាំរ៉ៃរវាងថៅកែនិងកម្មកររោងចក្រ SL វិញម្ដងបន្ទាប់ពីធ្វើការតវ៉ាអស់រយៈពេល3ខែកម្មករនៃរោងចក្រ SL រងការវាយប្រហារដោយគ្រាប់ជំពាននិងដុំថ្មកាលពីថ្ងៃសុក្រម្សិលមិញដែលធ្វើឲ្យរបួសជិត100នាក់ខណៈដែលក្រុមហ៊ុននៅស្ងាត់ស្ងៀមអ្នកសហជីពអំពាវនាវឲ្យចាត់វិធានការលើក្រុមហ៊ុនបោកគក់មួយនេះនិងគម្រាមធ្វើកតកម្មទ្រង់ទ្រាយធំនៅទូទាំងប្រទេសលោកបិទព័ត៌មាននេះដោយញឹមសុផលការប៉ះទង្គិចគ្នារវាងកម្មករនិងកម្មករនៃរោងចក្របោកគក់សម្លៀកបំពាក់ SL ដោយការបាញ់ជំពាមកៅស៊ូនិងគប់ដុំថ្មកាលពីម្សិលមិញបានធ្វើឲ្យមនុស្សរបួសធ្ងន់និងស្រាលជាច្រើនអ្នកអំពើហិង្សានេះបានកើតឡើងខណៈដែលមានការចោទប្រកាន់ថាកម្មករដែលបានចូលធ្វើការនៅក្នុងរោងចក្របានលួចបាញ់មកលើកម្មករដែលកំពុងធ្វើកោតកម្មនៅខាងក្រៅរោងចក្រដោយប្រើជំពាមកៅស៊ូគ្រាប់ឃ្លីគ្រាប់ខ្ចៅកង់និងកាំភ្លើងខ្យល់សម្រាប់បាញ់សត្វកម្មករដែលធ្វើកោតកម្មនៅខាងក្រៅរោងចក្រលោកឈឿសាបានរៀបរាប់ឲ្យដឹងថាការប៉ះទង្គិចគ្នានេះបានកើតឡើងរវាងកម្មករគ្នាឯងដែលម្ខាងចូលធ្វើការងារតាមថៅកែហើយម្ខាងទៀតនៅបន្តធ្វើកោតកម្មដើម្បីទាមទារលក្ខខណ្ឌការងារមួយចំនួនហើយពួកគេបានឌឺដងដាក់គ្នាសមត្ថកិច្ចមិនត្រូវបានគេឃើញថាជួយអន្តរាគមន៍ដល់ហេតុការណ៍នេះទាន់ពេលវេលាឡើយជាមួយគ្នានេះលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាបានហៅហេតុការណ៍នោះថារោងចក្របានប្រើប្រាស់រូបភាពថ្មីដោយយកកម្មករជល់នឹងកម្មករហើយគេចពីការទទួលខុសត្រូវដែលវិវាទនៃរោងចក្រ SL នេះបានអូសបន្លាយជាង3ខែមកហើយលោកអាត់ធុនបានបន្តថាតួលេខចុងក្រោយសហជីពរបស់លោកបានរកឃើញមានអ្នករបួសធ្ងន់ចំនួន10នាក់និងអ្នករបួសស្រាលជាង70នាក់ក្នុងចំណោមកម្មករដែលមិនចូលធ្វើការជាង3000នាក់នៃចំនួនកម្មករសរុប5200នាក់លោកអាត់ធុនបានថ្លែងចំថាសកម្មភាពនេះគឺជាទង្វើរបស់ថៅកែរោងចក្រនិងបុគ្គលមានអំណាចដែលប៉ុនប៉ងទម្លាក់កំហុសមកលើអ្នកសហជីពនិងជាការគំរាមកំហែងទៅលើកម្មករព្រមទាំងអំពាវនាវឲ្យអាជ្ញាធរមានវិធានការជាមួយនឹងអ្នកបង្កអំពើហិង្សាដែលនាំឲ្យមានរបួសស្នាម
មេសហជីពឯករាជ្យរូបនេះបានប្រមានថាលោកនឹងភ្ជាប់ករណីនេះទៅនឹងយុទ្ធនាការធំទូទាំងប្រទេសនោះគឺការទាមទារប្រាក់ឈ្នួលចំនួន$154ការទាមទារមិនឲ្យដាក់ខ្នងបង្អែកជាអ្នកមានអំណាចនៅពីក្រោយក្រុមហ៊ុនទាមទារឲ្យបញ្ឈប់កិច្ចសន្យាខ្លីនិងការដាក់ប្រាក់តម្កល់នៅធនាគារដើម្បីដោះស្រាយឲ្យកម្មករនៅពេលដែលថៅកែបិទរោងចក្រហើយរត់ចោលម្យ៉ាងទៀតរបាយការណ៍នៃអំពើហិង្សានេះនឹងត្រូវបញ្ជូនទៅកាន់សហជីពពិភពលោកនិងអ្នកបញ្ជាទិញផលិតផលរោងចក្រកាដេនៅកម្ពុជាផងដែរតំណាងរោងចក្រ SL មិនមានការឆ្លើយតបណាមួយនៅឡើយទេទាក់ទងទៅនឹងការប៉ះទង្គិចគ្នាដ៏ហិង្សាដែលនាំទៅរកការចោទប្រកាន់ថាក្រុមហ៊ុននៅពីក្រោយនៃទង្វើនេះសូមបញ្ជាក់ថាកម្មកររោងចក្រ SL ជាច្រើនពាន់នាក់បានធ្វើកោតកម្មកាលពីខែកញ្ញាកន្លងមកនេះដើម្បីស្នើសុំឲ្យមានការបញ្ឈប់អ្នកគ្រប់គ្រងដែលមានអំណាចចេញពីក្រុមហ៊ុននិងលក្ខខណ្ឌការងារមួយចំនួនទៀតក៏ប៉ុន្តែដំណោះស្រាយដែលមានការចូលរួមដោយក្រសួងការងារនិងសាលាក្រុងភ្នំពេញមិនត្រូវបានរកឃើញឡើយរហូតមកទល់ពេលនេះកម្ពុជានឹងរៀបចំវេទិកាជាតិលើកទី3ស្ដីពីការប្រែប្រួលអាកាសធាតុនៅថ្ងៃទី5ដល់ថ្ងៃទី7ខែវិច្ឆិកាខាងមុខជាវេទិកាដែលធ្វើឡើងក្រោមប្រធានបទធ្វើសកម្មភាពឆ្ពោះទៅរកការអភិវឌ្ឍដោយចីរភាពក្នុងបរិបទប្រែប្រួលអាកាសធាតុវេទិកាជាតិនេះធ្វើឡើងក្នុងគោលបំណងផ្តល់ឱកាសសម្រាប់ពិភាក្សាចែករំលែកព័ត៌មានពាក់ព័ន្ធនឹងប្រធានបទប្រែប្រួលអាកាសធាតុសំដៅពង្រឹងវិធានការឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុក្រៅពីនេះវេទិកានឹងផ្តោតលើការផ្សព្វផ្សាយផែនការយុទ្ធសាស្ត្ររបស់បណ្ដាក្រសួងពាក់ព័ន្ធនានាឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនិងលទ្ធផលដែលសម្រេចបានដើម្បីធានានូវកិច្ចសហប្រតិបត្តិការនិងភាពបន្ស៊ីគ្នារវាងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលជាមួយបណ្ដាគំនិតផ្ដួចផ្ដើមប្រែប្រួលអាកាសធាតុនានាតាក់ទងនឹងអាកាសធាតុដែរក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងថាខ្យល់ព្យុះឈ្មោះក្រសាស្ថិតនៅក្នុងសមុទ្រចិនខាងត្បូងកាលពីថ្ងៃទី1ខែវិច្ឆិកាតាមការព្យាករណ៍ព្យុះនោះនឹងធ្វើដំណើរដល់ឆ្នេរសមុទ្រប្រទេសវៀតណាមភាគកណ្ដាលនៅថ្ងៃទី4ខែវិច្ឆិកានិងត្រូវថយឥទ្ធិពលមកជាវិសម្ពាធវិញដោយឡែកនៅថ្ងៃទី8វិច្ឆិកានឹងមានវិសម្ពាធថ្មីមួយទៀតធ្វើដំណើរកាត់លើផ្ទៃសមុទ្រភាគខាងត្បូងជ្រោយឥណ្ឌូចិនស្ថានភាពបាតុភូតអាកាសធាតុទាំងពីរនេះត្រូវបានក្រសួងធនធានទឹកនិងឧតុនិយមប្រកាសថាអាចនឹងបង្កឲ្យប្រទេសយើងមានភ្លៀងធ្លាក់ពីមធ្យមទៅបង្គួរចាប់ពីថ្ងៃទី5ដល់ថ្ងៃទី6ខែវិច្ឆិកានៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តពោធិ៍សាត់កំពង់ឆ្នាំងបាត់ដំបងបន្ទាយមានជ័យសៀមរាបកំពង់ធំកំពតកែបនិងខេត្តព្រះសីហនុដោយឡែកចាប់ពីថ្ងៃទី8ដល់ថ្ងៃទី9ខែវិច្ឆិកាក៏នឹងមានភ្លៀងធ្លាក់ពីមធ្យមទៅច្រើននៅរាជធានីភ្នំពេញខេត្តពោធិ៍សាត់បាត់ដំបងកំពង់ស្ពឺកណ្ដាលស្វាយរៀងព្រៃវែងតាកែវកំពតកែបនិងខេត្តព្រះសីហនុតាមសេចក្តីប្រកាសដដែលផ្ទៃសមុទ្រអាចនឹងមានខ្យល់ខ្លាំងដូច្នេះក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងសាធារណជនពិសេសបងប្អូនប្រជានេសាទនិងអ្នកធ្វើដំណើរតាមសមុទ្រត្រូវបង្កើនការយកចិត្តទុកដាក់ដើម្បីជៀសវាងនូវគ្រោះថ្នាក់ផ្សេងៗដែលអាចកើតឡើងជាយថាហេតុជាងផ្ដើមព័ត៌មានអន្តរជាតិអំពីក្រុមឧទាមតាលីបង់នៅប៉ាគីស្ថានមេដឹកនាំក្រុមឧទាមតាលីបង់ហាគីមូឡាមេស៊ូតបានស្លាប់ហើយគឺស្លាប់ដោយសារការវាយប្រហារពីយន្តហោះគ្មានមនុស្សបើកដ្រូនរបស់អាមេរិកកាលពីថ្ងៃសុក្រនៅភាគពាយព្យប្រទេសប៉ាគីស្ថាននេះបើតាមអ្វីដែលមន្ត្រីជាន់ខ្ពស់នៃក្រុមឧទាមតាលីបង់ប្រាប់សារព័ត៌មាន BBC មរណភាពរបស់មេដឹកនាំតាលីបង់ត្រូវបានគេមើលឃើញថាអាចនឹងជំរុញឲ្យមានការវាយប្រហារសងសឹកពីសំណាក់ក្រុមតាលីបង់និងបន្តិចបង្អាក់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលប៉ាគីស្ថានដើម្បីសម្រេចឲ្យបានដំណើរការចរចាស្វែងរកសន្តិភាពជាមួយក្រុមឧទាមអ៊ីស្លាមតាលីបង់ផ្ទុយទៅវិញការស្លាប់របស់ហាគីមូឡាមេស៊ូតបែរជាបង្ហាញឲ្យឃើញពីភាពជោគជ័យនៃកម្មវិធីយន្តហោះគ្មានមនុស្សបើករបស់ភ្នាក់ងារ CIA អាមេរិកដែលមានសមត្ថភាពដាក់គោលដៅវាយប្រហារត្រឹមត្រូវលើពួកឧទាមដោយមិនប៉ះពាល់ដល់ប្រជាជនធម្មតាមេដឹកនាំតាលីបង់ហាគីមូឡាមេស៊ូតក្នុងអាយុ34ឆ្នាំបានស្លាប់ជាមួយនឹងសហការី3នាក់ផ្សេងទៀតរបស់ខ្លួននៅក្នុងការវាយប្រហារដោយមីស៊ីលចំនួន2គ្រាប់របស់យន្តហោះដ្រូនកាលពីថ្ងៃសុក្រម្សិលមិញនៅប្រទេសចិនប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានឲ្យដឹងនៅល្ងាចថ្ងៃសុក្រទី1ខែវិច្ឆិកាម្សិលមិញនេះថាភេរវករចំនួន8នាក់ចំណាយអស់ប្រាក់ជាង$6,500សហរដ្ឋអាមេរិកដើម្បីប្រតិបត្តិការភេរវកម្មអត្តឃាតបំផ្ទុះរថយន្តនៅលើទីលានធានអានមែនកាលពីថ្ងៃច័ន្ទកន្លងទៅព័ត៌មានថ្មីនេះទើបតែបានទទួលក្រោយពីការសួរចម្លើយរបស់ប៉ូលីសទៅលើមនុស្សជាច្រើនដែលជាប់ពាក់ព័ន្ធជាមួយក្រុមភេរវករយើងស្ដាប់គឹមយុទ្ធនា
អំពើភេរវកម្មបំផ្ទុះរថយន្តនៅទីលានធានអានវិនត្រូវបានរៀបចំគម្រោងយ៉ាងម៉ត់ចត់តាំងពីខែកញ្ញានិងបានចំណាយអស់ថវិកា $40,000 ឬស្មើនឹង $6,560 សហរដ្ឋអាមេរិកនេះបើតាមការផ្សព្វផ្សាយរបស់ទូរទស្សន៍រដ្ឋចិន CCTV កាលពីល្ងាចថ្ងៃសុក្រទី1វិច្ឆិកាម្សិលមិញប្រពន្ធបដាឲ្យដឹងថាក្រុមភេរវករដែលមានគ្នា8នាក់ប្រដាប់ដោយអាវុធដែលក្នុងនោះមានដូចជាកាំបិតជាច្រើនដើមនិងសាំង400លីត្របានស្នាក់នៅសន្តាគារមួយនៅភូមិខាងលិចក្រុងប៉េកាំងនៅមុនថ្ងៃបើកប្រតិបត្តិការបំផ្ទុះរថយន្តភេរវករចំនួន5នាក់បានចាកចេញពីសន្តាគារទៅខេត្តស៊ីនជាងវិញទុកតែគ្នាចំនួន3នាក់ប៉ុណ្ណោះឲ្យបន្តសកម្មភាពភេរវកម្មដោយប្រើប្រាស់ឡាន Mercedes មួយគ្រឿងរបាយការណ៍អំពីដំណើរដើមទងនៃអំពើភេរវកម្មនេះប្រសូតឡើងក្រោយពីប៉ូលីសចិនបានឃាត់ខ្លួនមនុស្សជាង50នាក់នៅភូមិខាងលិចខេត្តស៊ីជាងជាតំបន់ដែលជនជាតិភាគតិចអ៊ុយហ្គ័ររស់នៅមន្ត្រីសន្តិសុខជាន់ខ្ពស់របស់ចិនបានបន្ទោសចលនាអ៊ីស្លាមទូគីស្ថានខាងកើតថានៅពីក្រោយការវាយប្រហារនេះចលនាអ៊ីស្លាមទូគីស្ថានខាងកើតដែលជាក្រុមឧទាមអ៊ីស្លាមត្រូវបានក្រុងប៉េកាំងចោទថាជាពួកបះបោរចង់ផ្ដាច់ទឹកដីនៅក្នុងខេត្តស៊ីជាងក៏ប៉ុន្តែទូរទស្សន៍ CCTV មិនបានរំលឹកពីក្រុមឧទាមអ៊ីស្លាមនេះទេដោយគ្រាន់តែបញ្ជាក់ថាភេរវករចំនួន8នាក់មកពីខេត្តស៊ីជាងបានសម្រេចបង្កើតជាក្រុមភេរវករកាលពីខែកញ្ញាឈ្មោះរបស់ជនសង្ស័យដែលប៉ូលីសចិនបានបង្ហាញបានស្ដែងឲ្យឃើញថាជាភេរវករជនជាតិភាគតិចអ៊ុយហ្គ័រក៏ប៉ុន្តែសហគមន៍ជនជាតិដើមភាគតិចអ៊ុយហ្គ័របានច្រានចោលការចោទប្រកាន់ពីអំពើភេរវកម្មនិងការចង់ផ្ដាច់ទឹកដីដោយថាទាំងនេះសុទ្ធតែជាលេសរបស់រដ្ឋាភិបាលក្រុងប៉េកាំងដែលចង់ដាក់គំនាបផ្នែកសាសនានិងសន្តិសុខលើក្រុមជនជាតិភាគតិចអ៊ុយហ្គ័ររបស់ខ្លួនតែប៉ុណ្ណោះដោយឡែកប្រទេសជប៉ុននិងរុស្ស៊ីបើកកិច្ចប្រជុំ 2+2 នៅថ្ងៃស្អែកនេះជាកិច្ចប្រជុំមិនដែលធ្លាប់មានរវាងប្រទេសស្ត្រីចាស់ទាំងពីរកិច្ចប្រជុំ 2+2 នេះមានការចូលរួមពីប្រមុខការទូតនិងប្រមុខការពារជាតិរវាងជប៉ុននិងរុស្ស៊ីដែលគេរំពឹងថានឹងជាសញ្ញាវិជ្ជមានមួយនៃកិច្ចពិភាក្សានៅពេលខាងមុខស្ដីពីកតិកាសន្តិភាពព្រមទាំងជាការកសាងទំនុកចិត្តរវាងប្រទេសទាំងពីរផងដែរនៅប្រទេសថៃមានបាតកម្មចុះផ្លូវសារជាថ្មីម្ដងទៀតហើយនៅថ្ងៃស្អែកនេះបាតកម្មដែលជាការអំពាវនាវរបស់បកជំទាស់ថៃដើម្បីប្រឆាំងនឹងច្បាប់លើកលែងទោសច្បាប់ដ៏ចម្រូងចម្រាសនេះនឹងត្រូវធ្លាក់ទៅដល់ដៃរបស់ព្រឹទ្ធសភាថៃមុននឹងដាក់ឲ្យចូលជាធរមានគួររំលឹកថាសេចក្តីព្រាងច្បាប់លើកលែងទោសដែលស្នើដោយរដ្ឋាភិបាលលោកស្រីយីងឡាក់ប្អូនស្រីរបស់លោកថាក់ស៊ីនស៊ីណាវ៉ាត្រាអតីតនាយករដ្ឋមន្ត្រីថៃត្រូវបានបកប្រឆាំងចោទប្រកាន់ថាជាការបើកផ្លូវឲ្យលោកថាក់ស៊ីនដែលធ្លាក់ពីអំណាចដោយរដ្ឋប្រហារនោះអាចវិលចូលស្រុកវិញបានដោយគ្មានទោសពៃអំពីដំណើរទស្សនកិច្ចរបស់ប្រមុខការទូតអាមេរិកទៅកាន់ប្រទេសអេស៊ីបរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Kerry ត្រូវធ្វើដំណើរទៅដល់អេស៊ីបនៅថ្ងៃអាទិត្យទី3វិច្ឆិកាស្អែកនេះចាប់តាំងពីកងទ័ពអេស៊ីបដែលជាសម្ព័ន្ធមិត្តធ្វើរដ្ឋប្រហារទម្លាក់លោកប្រធានាធិបតីម៉ុកស៊ីចេញពីតំណែងនេះជាលើកទី1ដែលលោកប្រមុខការបរទេសអាមេរិកដាក់ជើងជន់អេស៊ីបយើងស្ដាប់ជាងបុផាតាមក្រសួងការបរទេសអាមេរិកទស្សនកិច្ចនៅអេស៊ីបរបស់លោក John Kerry គឺធ្វើឡើងដោយមិនផ្លូវការគឺនៅក្នុងឱកាសធ្វើទស្សនកិច្ចរយៈពេល9ថ្ងៃរបស់ប្រមុខការបរទេសអាមេរិកនៅដាំបូពីនៅអេស៊ីបវត្តមានរបស់ប្រមុខការបរទេសអាមេរិកបើទោះបីជាមានរយៈពេលតែប៉ុន្មានម៉ោងប៉ុណ្ណោះក៏ប៉ុន្តែវាបានធ្វើឡើងនៅក្នុងបរិបទមួយដែលអាមេរិកនិងអេស៊ីបមើលមុខគ្នាមិនសូវចំពោលគឺចាប់តាំងពីអាមេរិកបានប្រកាសផ្អាកព្យួររាល់ជំនួយដល់កងទ័ពអេស៊ីបទស្សនកិច្ចលើនេះទៀតធ្វើឡើងនៅតែមួយថ្ងៃមុននៃការបើកសវនកម្មកាត់ទោសអតីតប្រធានាធិបតីដែលយោធាទម្លាក់ចេញពីតំណែងគឺលោកម៉ូហាម៉េតម៉ុកស៊ីនៅថ្ងៃច័ន្ទលោកម៉ុកស៊ីដែលត្រូវកងទ័ពអេស៊ីបចាប់ដាក់ឃុំក្នុងទីអាថ៌កំបាំងអស់រយៈពេល4ខែមកហើយនោះនឹងត្រូវតុលាការអេស៊ីបជំនុំជម្រះទោសពីបទចូលរួមជួយឲ្យអ្នកទោសអ៊ីស្លាមលួចរត់ចេញពីគុកសូមបញ្ជាក់ថាជារៀងរាល់ឆ្នាំសភាអាមេរិកបានបោះឆ្នោតផ្តល់ជំនួយប្រមាណ$1,500 លានដល់ប្រទេសអេស៊ីបដែលនៅក្នុងនោះ$1,300 លានជាជំនួយយោធាក៏ប៉ុន្តែកាលពីថ្ងៃទី9តុលាកន្លងទៅទីក្រុង Washington បានប្រកាសផ្អាកជំនួយយោធាដើម្បីប្រតិកម្មទៅនឹងការបង្ក្រាបយ៉ាងហិង្សារបស់យោធានៅក្នុងរយៈពេល2ខែដែលបានសម្លាប់មនុស្សជាង1000នាក់ការប្រកាសផ្តាច់ជំនួយនេះបានធ្វើឲ្យរដ្ឋាភិបាលអេស៊ីបមិនសប្បាយចិត្តរដ្ឋមន្ត្រីការបរទេសអេស៊ីបធ្លាប់បានវិតម្លៃថាអេស៊ីបបានពឹងអាស្រ័យយូរពេកណាស់មកហើយទៅលើជំនួយអាមេរិកជំនួយយោធាភាគច្រើននោះគឺជាជំនួយដែលអេស៊ីបមិនសូវត្រូវការក៏ប៉ុន្តែជាការចង់បានរបស់ទីក្រុង Washington ដែលចង់រក្សាស្ថិរភាពនិងសន្តិសុខនៅដើមបូព៌ាទីក្រុងគៀបានព្រមានចង់សាររើទំនាក់ទំនងជាមួយនឹងអាមេរិកឡើងវិញក៏ប៉ុន្តែប្រមុខការបរទេសអាមេរិកធ្លាប់បាននិយាយបង្អាក់ទុកមុនរួចហើយថាការផ្អាកជំនួយរបស់អាមេរិកនឹងមិនប៉ះពាល់ដល់ទំនាក់ទំនងមិត្តភាពរវាងប្រទេសទាំងពីរទេ
តាមអ្នកនាំពាក្យរបស់សេតវិមានវិញជំនួយរបស់អាមេរិកសម្រាប់អេស៊ីបនឹងមានឡើងវិញនៅពេលណាដែលអេស៊ីបរៀបចំការបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌ហើយនឹងយល់ព្រមដោះលែងអ្នកទោសនយោបាយដែលកងទ័ពបានចាប់នៅក្នុងពេលបាតុកម្មគ្រប់គ្រងរបស់លោកម៉ុកស៊ីកន្លងមកវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោករាជទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនដោយស៊ុនមេសាបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងពីពលរដ្ឋខ្មែរអ៊ីស្លាមបាត់បង់សម្លេងនៅក្នុងសភាតែកើនខាងរដ្ឋាភិបាលនិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី21បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតែក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាតិសំខាន់អ្វីខ្លះកើតឡើងសូមលោកនាងអញ្ជើញស្ដាប់ស៊ុនមេសាដូចតទៅកាលពីថ្ងៃច័ន្ទទី28 តុលាដើមសប្តាហ៍នេះកិច្ចប្រជុំទ្វេភាគីថ្នាក់រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានិងថៃបានបញ្ចប់ទៅដោយមានចំណុចត្រូវគ្នាច្រើនទាក់ទងនឹងការអភិវឌ្ឍនិងការរក្សាសន្តិសុខតាមបណ្ដោយព្រំដែនតំណាងរដ្ឋាភិបាលប្រទេសជិតខាងទាំងពីរបានសន្យាអនុវត្តសាលដីកាតុលាការឡាអេដែលនឹងត្រូវប្រកាសនៅថ្ងៃទី11វិច្ឆិកាខាងមុខនេះស្ដីពីភាពជាម្ចាស់កម្មសិទ្ធិនៃតំបន់ប្រាសាទព្រះវិហារសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លៀងដលុចដែលយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះជំនួបរវាងប្រមុខការទូតនៃប្រទេសជិតខាងទាំងពីរកម្ពុជាថៃនៅថ្ងៃច័ន្ទបានអនុញ្ញាតឲ្យភាគីទាំងពីរបានសន្យាជាអូឡារឹកនិងជាផ្លូវការអំពីជំហរដូចគ្នាក្នុងការថែរក្សាទំនាក់ទំនងឲ្យបានកាន់តែល្អរវាងប្រទេសទាំងពីរបើទោះជាសាលដីកានៅថ្ងៃខាងមុខបែបណាក៏ដោយនោះភាគីទាំងពីរក៏បានសន្យាស្វែងរកមធ្យោបាយនិងសហការគ្នាអនុវត្តសាលដីកាតុលាការយុត្តិធម៌អន្តរជាតិថ្ងៃទី11វិច្ឆិកាស្ដីពីតំបន់ប្រាសាទព្រះវិហារនោះទៀតផងទាំងនេះគឺជាខ្លឹមសារដែលត្រូវបានរកឃើញនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសកម្ពុជាថៃនៅព្រឹកថ្ងៃច័ន្ទនេះកិច្ចប្រជុំដែលត្រូវបានរៀបចំធ្វើនៅសន្តាគារ Holiday Palace ក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យរបស់កម្ពុជាមុននឹងភាគីទាំងពីរធ្វើដំណើរទៅធ្វើសន្និសីទសារព័ត៌មានស្ដីពីលទ្ធផលនៃកិច្ចប្រជុំនេះនៅលើទឹកដីថៃអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងបានអត្ថាធិប្បាយប្រាប់វិទ្យុបារាំងអន្តរជាតិថាកិច្ចប្រជុំដែលដឹកនាំដោយរដ្ឋមន្ត្រីការបរទេសទាំងពីរនោះបានបង្ហាញចំណុចវិជ្ជមានច្រើនក្នុងបរិយាកាសរីករាយដោយភាគីទាំងពីរបានបង្ហាញជំហរដូចគ្នាថាត្រូវអនុវត្តសេចក្តីសម្រេចរបស់តុលាការឡាអេថ្ងៃទី11វិច្ឆិកាខាងមុខនេះគួរបញ្ជាក់ផងដែរថាភាគីទាំងពីរក៏បានសន្យាពន្យល់ប្រជាជនទាំងសងខាងអំពីសាលដីកាតុលាការខាងមុខនេះដើម្បីជៀសវាងការយល់ច្រឡំដែលអាចនាំឲ្យឈានទៅប៉ះពាល់ដល់ទំនាក់ទំនងនៃប្រទេសទាំងពីរសូមរំលឹកឡើងវិញថាការជួបគ្នារវាងប្រមុខការទូតទាំងពីរត្រូវបានរៀបចំឡើងភ្លាមតែ2សប្តាហ៍មុនការប្រកាសសាលដីកាតុលាការឡាអេនៅថ្ងៃទី11ខែវិច្ឆិកាគឺជាសេចក្តីសម្រេចលើបណ្ដឹងរបស់កម្ពុជាដែលបានស្នើឲ្យតុលាការអន្តរជាតិមួយនេះបកស្រាយឡើងវិញសាលក្រមរបស់ខ្លួនឆ្នាំ1962ដែលនិយាយអំពីភាពជាម្ចាស់កម្មសិទ្ធិលើប្រាសាទព្រះវិហារកម្ពុជាត្រូវបង្ខំចិត្តដាក់ពាក្យបណ្ដឹងនេះកាលពីចុងខែមេសាឆ្នាំ2011បន្ទាប់ពីរដ្ឋាភិបាលថៃរបស់លោកអភិសិទ្ធវេជ្ជជីវ៉ាបានទាមទារកាន់កាប់តំបន់ 4.6 គីឡូម៉ែត្រក្រឡាជុំវិញប្រាសាទព្រះវិហារនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវរួចហើយដល់កងកម្លាំងប្រដាប់អាវុធនៅតាមព្រំដែនឲ្យរក្សាភាពស្ងប់ស្ងាត់និងរងចាំអនុវត្តសាលដីការបស់តុលាការឡាអេកាលពីថ្ងៃអង្គារទី29ដើមសប្តាហ៍នេះ UNESCO នឹងជួយរៀបចំច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានតំណាងអង្គការ UNESCO ប្រចាំនៅកម្ពុជាលោកស្រីអានលឺម៉េសបានជួបជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធដើម្បីបង្ហាញពីគោលជំហររបស់ UNESCO ដែលចង់ចូលរួមចំណែកក្នុងការតាក់តែងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានលោកខៀវកញ្ញរិទ្ធបានបញ្ជាក់ថារដ្ឋាភិបាលកំពុងសិក្សាអំពីដំណើរការតាក់តែងសេចក្តីព្រាងច្បាប់យ៉ាងសំខាន់នេះហើយថារដ្ឋាភិបាលនឹងធ្វើការងារជាមួយ UNESCO និងដៃគូអភិវឌ្ឍន៍នានាក្នុងការតាក់តែងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននេះនៅថ្ងៃអង្គារទី29ដុល្លារដើមសប្តាហ៍ដដែលគណៈបក្សសង្គ្រោះជាតិបានប្រមានសាររើកិច្ចសន្យាប្រាក់កម្ចីនិងគម្រោងវិនិយោគបរទេសនៅក្នុងលិខិតចំហជូនប្រទេសនិងស្ថាប័នម្ចាស់ជំនួយរបស់កម្ពុជាគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថា
ខ្លួនមិនទទួលស្គាល់រដ្ឋាភិបាលឯកបករបស់គណៈបកប្រជាជនកម្ពុជាក្នុងអាណត្តិទី5នេះទេគណៈបកនេះបានប្រមានថានឹងសាររើឡើងវិញនៅរាល់កិច្ចសន្យាផ្ដល់ប្រាក់កម្ចីនិងការវិនិយោគបរទេសជាមួយរដ្ឋាភិបាលបច្ចុប្បន្នយ៉ាងណាក៏ដោយមន្ត្រីគណៈបកកណ្ដាលអំណាចបានអះអាងថាការអំពាវនាវនេះគ្មានឥទ្ធិពលលើប្រទេសម្ចាស់ចំនួននោះទេសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ប៉ែនប៊ុនណាអំពីការប្រមានរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះគណៈបកសង្គ្រោះជាតិបានចេញលិខិតចំហមួយនៅថ្ងៃអង្គារនេះដោយព្រមានប្រទេសម្ចាស់ជំនួយនិងស្ថាប័នផ្ដល់ហិរញ្ញវត្ថុដល់ប្រទេសកម្ពុជាថាគណៈបកសង្គ្រោះជាតិនឹងសើរើឡើងវិញរាល់កិច្ចសន្យានានាដែលម្ចាស់ជំនួយទាំងនោះចុះហត្ថលេខាជាមួយរដ្ឋាភិបាលកម្ពុជាអាណត្តិទី5គណៈបកប្រឆាំងដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាបានបញ្ជាក់ថាខ្លួនមិនទទួលស្គាល់រដ្ឋាភិបាលឯកបករបស់គណៈបកប្រជាជនកម្ពុជាទេគណៈបកនេះនៅតែចោទប្រកាន់រដ្ឋាភិបាលនិងរដ្ឋសភាដែលបង្កើតឡើងដោយគណៈបកប្រជាជនកម្ពុជាក្រោមប្រជាធិបតេយ្យភាពរបស់ព្រះមហាក្សត្រកាលពីថ្ងៃ24កញ្ញាថាជារដ្ឋសភានិងរដ្ឋាភិបាលខុសច្បាប់និងរំលោភរដ្ឋធម្មនុញ្ញដូច្នេះរាល់កិច្ចសន្យាការផ្ដល់អាជ្ញាប័ណ្ណលើគម្រោងវិនិយោគការដោះដូរនិងការជួលអចលនទ្រព្យជាមួយរដ្ឋាភិបាលបច្ចុប្បន្នគឺជារឿងមិនស្របច្បាប់គណៈបក្សសង្គ្រោះជាតិបានប្រាប់ទៅម្ចាស់ជំនួយនិងស្ថាប័នផ្ដល់ជំនួយទាំងនោះថាកុំឲ្យពួកគេចូលរួមរំលោភឆន្ទៈរបស់ពលរដ្ឋខ្មែរនេះគឺជាសកម្មភាពថ្មីទៀតរបស់គណៈបក្សសង្គ្រោះជាតិក្នុងការរាំងខ្ទប់សហគមន៍អន្តរជាតិនិងម្ចាស់ជំនួយកុំឲ្យគ្រប់គ្រងនិងផ្ដល់ជំនួយដល់រដ្ឋាភិបាលកម្ពុជាកាលពីក្នុងចន្លោះថ្ងៃ23ដល់25តុលាកន្លងទៅគណៈបក្សសង្គ្រោះជាតិបានដឹកនាំក្រុមបាតកោរាប់ម៉ឺននាក់យកញត្តិទាមទាររបស់ខ្លួនដែលមានស្នាមមេដៃអ្នកគ្រប់គ្រងជាង2លាននាក់ទៅដាក់ជូនការិយាល័យតំណាងអង្គការសហប្រជាជាតិនិងបណ្ដាស្ថានទូតបរទេសជាច្រើនប្រចាំទីក្រុងភ្នំពេញដើម្បីទាមទារឲ្យសហគមន៍អន្តរជាតិជួយអន្តរាគមន៍ដោះស្រាយបញ្ហាបោះឆ្នោតយ៉ាងណាក៏ដោយលោកជាមយាបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានបញ្ចេញប្រតិកម្មថាការទាមទាររបស់គណៈបកប្រឆាំងគ្មានឥទ្ធិពលទៅលើសហគមន៍អន្តរជាតិទេលោកបានប្រាប់វិទ្យុបារាំងអន្តរជាតិថាសហគមន៍អន្តរជាតិនិងបណ្ដាស្ថាប័នផ្ដល់ជំនួយនានាកំពុងតែធ្វើការជាមួយគណៈបកកាន់អំណាចលោកជាមយាបបានហៅទង្វើរបស់គណៈបកសង្គ្រោះជាតិថាជាការព្យាយាមបិទខ្ទប់ដង្ហើមរបស់ប្រជាជនកម្ពុជាប៉ុន្តែលោកអះអាងថាសហគមន៍អន្តរជាតិនឹងមិនធ្វើដូច្នេះឡើយផ្ទុយទៅវិញពួកគេកំពុងតែបង្កើនការគ្រប់គ្រងដល់រដ្ឋាភិបាលកម្ពុជាទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីជប៉ុននៅកម្ពុជានាខែក្រោយនេះគឺជាភស្តុតាងថ្មីមួយទៀតនៃការគ្រប់គ្រងរបស់សហគមន៍អន្តរជាតិចំពោះរដ្ឋាភិបាលកម្ពុជានេះបើយោងតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាច RFI សូមរំលឹកថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI កាលពីថ្ងៃពុធទី30តុលានេះដែរប្រទេសជប៉ុនបានផ្ដល់ជំនួយ$9 លានបន្ថែមសម្រាប់កម្មវិធីដ៏មីននឹងជួយដល់ជនរងគ្រោះរាជរដ្ឋាភិបាលជប៉ុនបានសម្រេចផ្ដល់ជំនួយបន្ថែម$898 លានយេនស្មើប្រហែល$9 លានសហរដ្ឋអាមេរិកដល់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់សម្រាប់កម្មវិធីដ៏មីននឹងជួយដល់ជនរងគ្រោះចាប់ពីឆ្នាំ2013ដល់ឆ្នាំ2020កម្មវិធីដោះមីននឹងជួយដល់ជនរងគ្រោះដំណាក់កាលទី2នោះនឹងបន្តអនុវត្តនៅស្រុកបាណន់ស្រុកបវរខេត្តបាត់ដំបងយើងសូមបន្តការសង្ខេបព័ត៌មានជាតិសំខាន់កាលពីថ្ងៃប្រហ័សទី31តុលានេះចៅក្រមតុលាការសាលាឧទ្ធរបានបើកសវនាការលើសំណុំរឿងអតីតអភិបាលក្រុងបាវិតលោកឈូបណ្ឌិតបានលើកម្មករ3នាក់ឲ្យរងរបួសកាលពីខែកុម្ភៈឆ្នាំ2012បន្ទាប់ពីសាកសួរជនរងគ្រោះសាក្សីនិងមេធាវីទាំងពីរភាគីរួចមកចៅក្រមបានប្រកាសថាសេចក្តីសម្រេចលើរឿងនេះនឹងត្រូវប្រកាសនៅថ្ងៃទី4វិច្ឆិកាជាការកត់សម្គាល់នៅក្នុងសវនាការនៅតុលាការសាលាឧទ្ធរមិនមានវត្តមានរបស់លោកឈូបណ្ឌិតដែលត្រូវតុលាការខេត្តស្វាយរៀងកាត់ទោសកំបាំងមុខឲ្យជាប់ពន្ធនាគារ1ឆ្នាំកន្លះពីបទបង្ករបួសស្នាមដោយអចេតនានោះទេក្នុងសវនាការបិទបញ្ចប់ចុងក្រោយលោកនួនជាបងធំទី2នៃរបបខ្មែរក្រហមបានប្រកាសទទួលខុសត្រូវខាងសិលធម៌ចំពោះអ្វីដែលកើតឡើងនៅក្នុងរបបខ្មែរក្រហមលោកបានសំទោសចំពោះជនរងគ្រោះព្រមទាំងប្រជាជនកម្ពុជាទូទាំងប្រទេសនិងបានគោរពវិញ្ញាណក្ខន្ធអ្នកស្លាប់ក្នុងរបបខ្មែរក្រហមប៉ុន្តែលោកនួនជាបានអះអាងថាលោកមិនបានជាប់ពាក់ព័ន្ធនឹងបទអក្រិតទាំងនោះទេលោកបានសូមឲ្យតុលាការលើកលែងការចាប់ប្រកាន់និងដោះលែងលោកឲ្យមានសេរីភាពសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ប៉ែនបណ្ណាកាលពីថ្ងៃប្រហ័សនេះថ្លែងទៅកាន់អង្គសវនាការនៅព្រឹកនេះលោកនួនជាអតីតប្រធានសភាប្រជាជននិងដែលគេហៅថាជាបងធំទី2ក្នុងរបបខ្មែរក្រហមបានច្រានចោលទាំងស្រុងរាល់ការចាប់ប្រកាន់របស់សហព្រះអាជ្ញា
មកដល់ពេលនេះលោកស្រីស្រហព្រាងអញ្ញាមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីបំពេញធាតុផ្សំបទល្មើសដែលបានចោទប្រកាន់ដាក់បន្ទុកមកលើរូបខ្ញុំជាបឋមលោកនួនជាបានបញ្ជាក់ឡើងវិញថាលោកគ្មានទូនាទីជាអ្នកសម្រេចចិត្តអ្វីទេហើយក៏មិនបានជាប់ពាក់ព័ន្ធទៅនឹងការកាប់សម្លាប់មនុស្សក្នុងរបបខ្មែរក្រហមដែរក្រៅតែពីការបង្ហាញអំពីទូនាទីដែលមិនជាប់ពាក់ព័ន្ធនឹងការកាប់សម្លាប់នួនជាក៏បានការពារខ្លួនចេញពីការចោទប្រកាន់ផ្សេងៗរបស់សហរដ្ឋអាជ្ញាដោយលើកអំណះអំណាងថានៅគ្រប់សម័យកាលនៃការដឹកនាំរបស់កម្ពុជាសុទ្ធតែមានអំពើហិង្សាកាប់សម្លាប់មនុស្សរាប់ចាប់តាំងពីសម័យអាណានិគមនិយមបារាំងរហូតមកការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកមកលើប្រទេសកម្ពុជាដែលសម្លាប់មនុស្សជាច្រើនក៏ត្រូវបានលោកនួនជាលើកឡើងដែរក្នុងន័យនេះបងធំទី2ក្នុងរបបខ្មែរក្រហមអះអាងថាការចាប់រូបលោកឲ្យទទួលខុសត្រូវតែម្នាក់ឯងនិងទុកឲ្យអ្នកផ្សេងទៀតដូចជាសហរដ្ឋអាមេរិកវៀតណាមនិងមេដឹកនាំខ្មែរមួយចំនួនទៀតរួចខ្លួនគឺជាអំពើអយុត្តិធម៌មួយលោកបានហៅតុលាការដែលកំពុងតែកាត់ទោសរូបលោកនៅពេលនេះថាជាការស្វែងរកយុត្តិធម៌សម្រាប់អ្នកឈ្នះតែប៉ុណ្ណោះក្រៅពីការថ្លែងការពីខ្លួនឯងនួនជាក៏បានការពីគោលនយោបាយបកកុម្មុយនីសកម្ពុជាផងដែរគោលនយោបាយបកកុម្មុយនីសកម្ពុជាដែលនួនជាអះអាងថាគ្មានបំណងកាប់សម្លាប់ប្រជាជននិងដាក់ប្រជាជនឲ្យទៅជាទេសករទេផ្ទុយទៅវិញបកកុម្មុយនីសកម្ពុជាមានគោលនយោបាយរំដោះប្រជាជនចេញពីរបបទេសភាពនិងពីការឈ្លានពានរបស់បរទេសបកកុម្មុយនីសកម្ពុជាមិនបានចាត់ទុកប្រជាជនដែលរស់នៅក្នុងទីក្រុងភ្នំពេញជាខ្មាំងដោយការចោទប្រកាន់របស់សហរដ្ឋអាជ្ញាទេផ្ទុយទៅវិញប្រជាជនដែលរស់នៅទីក្រុងភ្នំពេញទៅនេះភាគច្រើនជាកម្មករកសិករអនុជនបញ្ញាជននិងបុគ្គលស្នេហាជាតិបើយោងតាមនួនជាអំពើវិនាសកម្មកាប់សម្លាប់ក្នុងរបបខ្មែរក្រហមគឺបណ្ដាលមកពីថ្នាក់ដឹកនាំរបស់បកកុម្មុយនីសកម្ពុជាឬកម្មាភិបាលថ្នាក់ក្រោមមិនបានល្អដោយអ្នកខ្លះមិនស្មោះត្រង់និងអ្នកខ្លះទៀតក្តាប់គោលនយោបាយរបស់គណៈបកមិនបានចំណែកឯថ្នាក់លើរវល់ជាប់កិច្ចការនៅទីក្រុងភ្នំពេញមិនសូវបានចុះទៅពិនិត្យឲ្យបានដិតដល់នៅការងាររបស់ថ្នាក់ក្រោមក្រៅពីនោះនួនជាក៏បានលើកហេតុផលមួយទៀតគឺមកពីភ្នាក់ងាររបស់អាមេរិកនិងវៀតណាមបង្កប់នៅក្នុងជួរបកកុម្មុយនីសកម្ពុជាពួកគេបានព្យាយាមលាក់បាំងនិងរាយការណ៍ភូតកុហកទៅថ្នាក់លើយ៉ាងណាក៏ដោយនួនជាបានប្រកាសទទួលខុសត្រូវខាងសិលធម៌ចំពោះអ្វីដែលបានកើតឡើងនៅក្នុងរបបខ្មែរក្រហមដោយសារតែការគ្រប់គ្រងមិនបានល្អរបស់បកកុម្មុយនីសកម្ពុជាលោកក៏បានប្រកាសសុំទោសជាសាធារណៈចំពោះជនរងគ្រោះនិងប្រជាជនកម្ពុជាទូទាំងប្រទេសនួនជាក៏បានថ្លែងគោរពវិញ្ញាណក្ខន្ធអ្នកដែលបានស្លាប់ផងដែរទោះបីជាយ៉ាងណាខ្ញុំនៅតែសម្ដែងនៅការសោកស្ដាយជាទីបំផុតនិងសូមទទួលខុសត្រូវផ្នែកសិលធម៌ចំពោះជនរងគ្រោះទាំងអស់និងប្រជាជនកម្ពុជាទាំងមូលដែលបានទទួលរងគ្រោះក្នុងរបបកម្ពុជាប្រជាធិបតេយ្យប៉ុន្តែជាចុងក្រោយលោកបានស្នើសុំឲ្យតុលាការលើកលែងការចោទប្រកាន់និងដោះលែងរូបលោកឲ្យមានសេរីភាពឡើងវិញដែលឡៃលោកគីសំផនដែលជាអតីតប្រមុខរដ្ឋក្នុងសម័យខ្មែរក្រហមវិញក៏បានបដិសេធថាខ្លួនមិនបានពាក់ព័ន្ធក្នុងការសម្លាប់យ៉ាងរង្គាលនេះដែរលោកអ្នកស្ដាប់លោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព័ត៌មានជាតិនៅក្នុងសប្ដាហ៍របស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃសុក្រម្សិលមិញនេះដែរគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានប្រកាសថាគណៈបកទាំងពីរនេះនឹងជួបគ្នានៅថ្ងៃអង្គារសប្ដាហ៍ក្រោយដើម្បីនិយាយពីកំណែទម្រង់ការបោះឆ្នោតមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបគ្នាតាមទូរស័ព្ទសារជាថ្មីបន្ទាប់ពីមានវិបត្តិនយោបាយនៅកម្ពុជាអូសបន្លាយអស់រយៈពេលជាច្រើនខែរួចមកក្នុងជំនួបថ្ងៃអង្គារសប្ដាហ៍ក្រោយនេះមិនមែនជាជំនួបកម្ពុជារវាងមេដឹកនាំគណៈបកទាំងពីរនោះទេកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ជំនួបផ្សាយជាថ្មីនៅថ្ងៃអង្គារទី5ខែវិច្ឆិកាសប្តាហ៍ក្រោយជាមួយបកកណ្ដាលអំណាចគណៈបកប្រឆាំងបានប្រកាសថាខ្លួនបានរៀបចំសមាជិករួចរាល់ហើយដើម្បីធ្វើការពិភាក្សាជាមួយសមាភាគីកិច្ចប្រជុំថ្នាក់បច្ចេកទេសនេះគឺដើម្បីពិភាក្សាស្ដីពីបញ្ហាចម្រូងចម្រាសនៃភាពមិនប្រក្រតីនៃការបោះឆ្នោតជាតិអាណត្តិទី5យ៉ាងណាក៏ដោយអ្នកវិភាគមើលឃើញថា
នេះជាសញ្ញាវិជ្ជមានដើម្បីឈានទៅបិទបញ្ចប់វិបត្តិនយោបាយក្រោយការបោះឆ្នោតនៅកម្ពុជានៅចុងសប្តាហ៍នេះឬដើមសប្តាហ៍ក្រោយតំណាងរដ្ឋាភិបាលកម្ពុជានិងសាលាក្តីខ្មែរក្រហមនឹងធ្វើដំណើរទៅកាន់ទីក្រុងញូវយ៉កដើម្បីចូលរួមប្រជុំស្វែងរកថវិកាតំណាងអង្គការសហប្រជាជាតិរដ្ឋាភិបាលកម្ពុជានិងបណ្ដាប្រទេសជាមិត្តរបស់សាលាក្តីខ្មែរក្រហមនឹងជួបប្រជុំគ្នានៅថ្ងៃទី7ខែវិច្ឆិកានៅឯទីក្រុងញូវយ៉កដើម្បីអនុម័តថវិកាសម្រាប់ដំណើរការសាលាក្តីនេះក្នុងឆ្នាំ2014និង2015នៅថ្ងៃសៅរ៍ទី2វិច្ឆិកានេះគឺជាថ្ងៃផ្ដើមនៃពិព័រណ៍ការងារជាតិសម្រាប់ឆ្នាំ2013ពិព័រណ៍ការងារជាតិនេះធ្វើឡើងដើម្បីផ្ដល់ឱកាសដល់ពលរដ្ឋទូទៅដែលជាអ្នកស្វែងរកការងារធ្វើនិងនិយោជកឲ្យអាចជួបគ្នាដោយផ្ទាល់ពិព័រណ៍ការងារនេះប្រារព្ធឡើងនៅមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញរយៈពេល9ខែដើមឆ្នាំ2013នេះប៉ូលីសបានបង្ក្រាបបទឧក្រិដ្ឋពាក់ព័ន្ធនឹងគ្រឿងញៀនបានចំនួន672ករណីនិងបានចាប់ខ្លួនជនល្មើសចំនួន1301នាក់នេះបើតាមការឲ្យដឹងពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបើប្រៀបធៀបនឹងឆ្នាំ2012ករណីឧក្រិដ្ឋពាក់ព័ន្ធនឹងគ្រឿងញៀនបានកើនឡើងពី593ករណីនៅឆ្នាំ2012រហូតដល់672ករណីនៅឆ្នាំ2013នេះបន្ទាប់ពីធ្វើការតវ៉ាអស់រយៈពេល3ខែកម្មករនៃរោងចក្រ SL រងការវាយប្រហារដោយគ្រាប់ជំពាននិងដុំថ្មកាលពីថ្ងៃសុក្រម្សិលមិញដែលធ្វើឲ្យរបួសជិត100នាក់ខណៈដែលក្រុមហ៊ុននៅស្ងាត់ស្ងៀមអ្នកសហជីពអំពាវនាវឲ្យចាត់វិធានការលើក្រុមហ៊ុនបោកគក់មួយនេះនិងគម្រាមធ្វើកតកម្មទ្រង់ទ្រាយធំនៅទូទាំងប្រទេសមេដឹកនាំក្រុមឧទាមតាលីបង់ហាគីមូឡាមេស៊ូតបានស្លាប់ហើយគឺស្លាប់ដោយសារការវាយប្រហារពីយន្តហោះគ្មានមនុស្សបើកដ្រូនរបស់អាមេរិកកាលពីថ្ងៃសុក្រនៅភាគពាយព្យប្រទេសប៉ាគីស្ថាននៅថ្ងៃសៅរ៍នេះគឺនៅក្រៅមរណភាពរបស់មេដឹកនាំខ្លួនក្រុមឧទាមប្រដាប់អាវុធតាលីបង់បានបើកការវាយប្រហារលើយន្តហោះដ្រូនរបស់អាមេរិកមួយគ្រឿងដែលបានហោះក្រវ៉ែលលើតំបន់តែមួយដែលយន្តហោះដ្រូននេះបានវាយប្រហារសម្លាប់មេដឹកនាំតាលីបង់ហាគីមូឡាមេស៊ូតកាលពីថ្ងៃសុក្រនៅប្រទេសចិនប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានឲ្យដឹងនៅល្ងាចថ្ងៃសុក្រទី1វិច្ឆិកាម្សិលមិញនេះថាភេរវករចំនួន8នាក់ចំណាយអស់ប្រាក់ជាង$6,500សហរដ្ឋអាមេរិកដើម្បីប្រតិបត្តិការភេរវកម្មអត្តឃាតបំផ្ទុះរថយន្តនៅទីលានធានអានមែនកាលពីថ្ងៃច័ន្ទកន្លងទៅព័ត៌មានថ្មីនេះទើបតែបានទទួលក្រោយពីការសួរចម្លើយរបស់ប៉ូលីសទៅលើមនុស្សជាច្រើនដែលជាប់ពាក់ព័ន្ធជាមួយក្រុមភេរវករប្រទេសជប៉ុននិងរុស្ស៊ីបានកិច្ចប្រជុំ 2+2 នៅថ្ងៃសៅរ៍នេះជាកិច្ចប្រជុំមិនដែលធ្លាប់មានរវាងប្រទេសស្ត្រីចាស់ទាំងពីរកិច្ចប្រជុំ 2+2 នេះមានការចូលរួមពីប្រមុខការទូតនិងប្រមុខការពីជាតិរវាងជប៉ុននិងរុស្ស៊ីដែលគេរំពឹងថានឹងជាសញ្ញាវិជ្ជមានមួយនៃកិច្ចពិភាក្សានៅពេលខាងមុខស្ដីពីកតិកាសន្តិភាពព្រមទាំងជាការកសាងទំនុកចិត្តរវាងប្រទេសទាំងពីរនេះផងដែរនៅប្រទេសថៃវិញមានបាតកម្មចុះផ្លូវសារជាថ្មីម្ដងទៀតហើយនៅថ្ងៃសៅរ៍នេះបាតកម្មដែលជាការអំពាវនាវរបស់បកជំទាស់ថៃដើម្បីប្រឆាំងនឹងច្បាប់លើកលែងទោសច្បាប់ដ៏ចម្រូងចម្រាសនេះនឹងត្រូវធ្លាក់ទៅដល់ដៃរបស់ព្រឹទ្ធសភាថៃមុននឹងដាក់ឲ្យចូលជាធរមានគួររំលឹកថាសេចក្តីព្រាងច្បាប់លើកលែងទោសដែលស្នើដោយរដ្ឋាភិបាលលោកស្រីយីងឡាក់ប្អូនស្រីរបស់លោកថាក់ស៊ីនស៊ីណាវ៉ាត្រាអតីតនាយករដ្ឋមន្ត្រីថៃត្រូវបានបកប្រឆាំងចោទថាជាការបើកផ្លូវឲ្យលោកថាក់ស៊ីនដែលធ្លាក់ពីអំណាចដោយរដ្ឋប្រហារនោះអាចវិលចូលស្រុកវិញបានដោយគ្មានទោសពៃព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃពលរដ្ឋខ្មែរអ៊ីស្លាមមិនមានវត្តមានក្នុងនាមជាអ្នកតំណាងរាស្ត្រនៅក្នុងរដ្ឋសភាទេនៅអាណត្តិទី5នេះដោយសារតែបេក្ខជនឈរឈ្មោះកាន់សាសនាអ៊ីស្លាមស្ថិតនៅលេខរៀងក្រោយៗខណៈដែលសម្លេងឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាបានធ្លាក់ចុះក៏ប៉ុន្តែសមត្ថភាពអ្នកកាន់សាសនាអ៊ីស្លាមមានការកើនឡើងនៅក្នុងជួររដ្ឋាភិបាលនិងបានទទួលបានតំណែងខ្ពស់ជាងអាណត្តិមុនដែលទូនាទីការងារនេះត្រូវបានគាំទ្រកាន់តែខ្លាំងឡើងពីជនមូស្លីមកម្ពុជាសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់ញឹមសុផលរដ្ឋសភានិងរដ្ឋាភិបាលអាណត្តិទី5បាននឹងកំពុងចេញដំណើរការយ៉ាងស្វាហាប់ដោយឯកបៈបន្ទាប់ពីមានការបោះឆ្នោតសកលកាលពីថ្ងៃទី28កក្កដាកន្លងទៅនេះការចាប់ផ្ដើមសកម្មភាពគោលនយោបាយអាណត្តិថ្មីនេះបានធ្វើឡើងខណៈដែលគណៈបកប្រឆាំងនៅតែបន្តទាមទារឲ្យមានការរកខុសត្រូវពីការបោះឆ្នោតនិងទាមទារឲ្យមានការកែតម្រង់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទោះជាយ៉ាងនេះក្តីមន្ត្រីរដ្ឋាភិបាលនិងសមាជិកសភាថ្មីត្រូវបានប្រកាសតាមរយៈបញ្ជីឈ្មោះច្បាស់លាស់
ហើយដំណើរការព្រមគ្នាដោយក្នុងនោះមានសមាជិកពលរដ្ឋខ្មែរអ៊ីស្លាមចូលរួមផងដែរក្រៅពីមានភារកិច្ចជាមន្ត្រីរាជការដែលបម្រើការងារនៅតាមអង្គភាពនានារបស់រដ្ឋតើពលរដ្ឋខ្មែរអ៊ីស្លាមបានបង្ហាញវត្តមានប៉ុន្មានរូបនៅក្នុងស្ថាប័ននីតិប្រតិបត្តិនិងនីតិបញ្ញត្តិអាណត្តិទី5នេះលោកសុំមូសិនរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាដែលត្រូវបានតែងតាំងនៅអាណត្តិថ្មីជាបន្តទៀតនោះបានកត់សម្គាល់ថាពលរដ្ឋខ្មែរអ៊ីស្លាមហាក់ដូចជាពុំមានសមាជិកភាពទេនៅក្នុងរដ្ឋសភាអាណត្តិទី5នេះដោយសារតែឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រនៅលេខរៀងឆ្ងាយបន្តិចក៏ប៉ុន្តែរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានៅតែមានការយកចិត្តទុកដាក់និងប្រគល់តួនាទីក្នុងរដ្ឋាភិបាលឲ្យជាច្រើននិងខ្ពស់ជាងមុនដល់អ្នកនយោបាយខ្មែរអ៊ីស្លាមរហូតដល់ថ្នាក់រដ្ឋមន្ត្រីនៅក្នុងជួររដ្ឋាភិបាលយើងក៏សង្កល់ឃើញថាកាន់តែបើកទូលាយជាងមុនរហូតដល់យើងមានអិសរាជជនក្នុងជួរអ៊ីស្លាម2នាក់រហូតដល់ទៅខ្លាយទៅជារដ្ឋមន្ត្រីប៉ុស្តិ៍ពូណាជានៅក្នុងជួររដ្ឋលេខាធិការមានទាំងនារីទៀតបានឡើងពីអនុរដ្ឋាភិបាលមករដ្ឋាភិបាលហើយប៉ុន្តែឡែកគាត់នៅខាងជួរសភាហ្នឹងគឺវាអត់ទាន់មានឈ្មោះអិសរាជជនអ៊ីស្លាមដោយសារពួកគាត់គឺឈរបេក្ខជនហ្នឹងក៏ប្រកបតាមលេខរៀងបន្តបន្ទាប់ណាគាត់ទៅពេលនៅបន្តបន្ទាប់ទៅអញ្ចឹងគណៈបកយើងក៏វាបាត់ប្រឡែងតាមមណ្ឌលហ្នឹងប៉ុន្តែគណៈបកនៅតែយកចិត្តទុកដាក់គឺនៅតែរៀបចំទូនាទីនៅក្នុងស្ថាប័នរដ្ឋាភិបាលក៏ដូចជានៅក្នុងផ្នែកខាងទីប្រឹក្សាអញ្ចឹងណាកាលពីអាណត្តិទី4ដែលមានរយៈពេល5ឆ្នាំកន្លងទៅនេះសមាជិកសភាដែលកាន់សាសនាអ៊ីស្លាមមានរហូតដល់ទៅ5រូបក្នុងនោះមាននៅខេត្តកណ្ដាលខេត្តពោធិ៍សាត់កំពង់ចាមក្រចេះនិងខេត្តកំពតតែអាណត្តិនេះមិនមានទេសូម្បីតែម្នាក់ការប្រែប្រួលនេះមិនបានធ្វើឲ្យទោមនស្សដល់ពលរដ្ឋខ្មែរអ៊ីស្លាមឬក៏ជាការរើសអើងមិនឲ្យឈរឈ្មោះឬគណៈបកមានចេតនាដាក់ឈ្មោះពួកគេនៅលេខរៀងក្រោយៗក៏ទីដែរលោកសុំមូសិនទទួលស្គាល់ថាអ្នកតំណាងរាស្ត្រខ្មែរកាន់ព្រះពុទ្ធសាសនាក៏បាត់ឈ្មោះមួយចំនួនផងដែរក៏ព្រោះតែការពិតកៅអីរបស់គណៈបកប្រជាជនកម្ពុជាមានការថយចុះមិនថាបងប្អូនអ៊ីស្លាមដែលជាបេក្ខជនបេក្ខនារីជាណារីទេសូម្បីតែជាបេក្ខជនចាស់ៗដែលលោកឈរលេខរៀងពីលើបងប្អូនអ៊ីស្លាមនោះក៏លោកមិនទាន់បានជាប់ដែរនេះយើងមើលឃើញថារឿងពិតគឺអញ្ចឹងណាមិនមែនជាការរើសអើងឬក៏មិនអោយបងប្អូនមូស្លីមនៅក្នុងស្ថាប័ននីតិបញ្ញត្តិនោះទេលោកមូសិនដែលមានឈ្មោះជាសមាជិករដ្ឋាភិបាលនិងជាប្រមុខសាសនាអ៊ីស្លាមមួយរូបនៅក្នុងប្រទេសកម្ពុជាផងនោះបានថ្លែងបញ្ជាក់ថាប្រជាជនខ្មែរអ៊ីស្លាមកាន់តែមានកម្រិតយល់ដឹងខ្ពស់និងមានភាពចាស់ទុំខាងនយោបាយផងដែរការងារប្រឡូកក្នុងការងារនយោបាយណាគឺបងប្អូនស្លាមកន្លងមកក៏នៅមានកម្រិតភាពចាស់ទុំផ្នែកនយោបាយការយល់ដឹងបានទំលាយអំពីរឿងលទ្ធិប្រជាធិបតេយ្យអញ្ចឹងណាដល់ពីអាណត្តិទី4ទី5មកឃើញថាអ៊ីស្លាមមានការយល់ដឹងទូលាយច្រើនជាងមុនហើយយើងក៏មានការបើកទូលាយនៅក្នុងជួរសាសនាអ៊ីស្លាមការគ្រប់គ្រងបកនមួយយើងមិនមានការរើសអើងទេអនុវត្តបានត្រឹមត្រូវហើយរលូនសុខដុមនីយកម្មរបស់បងប្អូនណាគាត់ជឿបកណាគាត់ជឿទៅហើយគាត់នៅតែរស់នៅក្នុងភូមិផងការប្រតិបត្តិផ្នែកសាសនានៅតែពុំមានការប៉ះទង្គិចគ្នាឬក៏មានការរើសអើងគ្នាទេនេះជាបញ្ហាមួយភាពចាស់ទុំដែរនៅក្នុងជួរសាសនាអ៊ីស្លាមណាមិនថាកម្រិតអ្នកនយោបាយទេគឺប្រជាពលរដ្ឋនៅមូលដ្ឋានក៏មានការយល់ដឹងជាមួយគ្នានេះមន្ត្រីដែលបម្រើការងារនៅក្នុងស្ថាប័នជាតិនៃក្រសួងសុខាភិបាលលោកម៉ាត់អ៊ីមរ៉នដែលជាពលរដ្ឋខ្មែរអ៊ីស្លាមដែរនោះបានសម្ដែងនូវសេចក្តីត្រេកអរនិងមោទនភាពដោយសារបានឃើញពីសមត្ថភាពនិងទេពកោសល្យពិតប្រាកដរបស់ពលរដ្ឋខ្មែរអ៊ីស្លាមបច្ចុប្បន្នមានលក្ខណៈខុសគ្នាច្រើនពីអតីតកាលខ្ញុំក៏មានមោទនភាពដែរសម្រាប់សាសនាអ៊ីស្លាមនៅក្នុងប្រទេសកម្ពុជាយើងដោយអាណត្តិនេះគឺហើយណាមួយក៏បងប្អូនខ្មែរស្លាមយើងបច្ចុប្បន្នក៏គាត់មានទេពកោសល្យមានចំណេះវិជ្ជាច្រើនណាបាទជាងពីសម័យដើមគាត់គិតថាពីរឿងខាងសាសនាច្រើនជាងសង្គមបងខ្ញុំអត់ច្បាស់តែខ្ញុំចាំថាសង្គមក៏មិនមានច្រើនប្រហែលដែរតែដល់ពីសង្គមយើងបច្ចុប្បន្ននេះគឺតាមខ្ញុំដឹងទេបងមានច្រើនដែរតាំងពីនៅក្នុងសភានិងរាជរដ្ឋាភិបាលតាមរយៈទូនាទីដែលមានមុខមាត់នៅក្នុងរដ្ឋាភិបាលក៏ដូចជាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបំពេញការងារទាំងអស់នោះលោកសាឡេះណាស៊ីនាយកផ្នែកការផ្សាយវិទ្យុភាសាចាមនៅក្នុងប្រទេសកម្ពុជាបានកត់សម្គាល់ថាថ្នាក់ដឹកនាំដែលកាន់សាសនាអ៊ីស្លាមតែងបានប្រើប្រាស់នៅសមត្ថភាពរបស់ពួកគេបម្រើដល់ពលរដ្ឋខ្មែរអ៊ីស្លាមនិងសង្គមខ្មែរទាំងមូលផងដែរដូចជាមានទំនាក់ទំនងល្អជាមួយនឹងប្រជាជាតិអ្នកកាន់សាសនាអ៊ីស្លាមនៅបរទេសស្វែងរកមូលនិធិសម្រាប់បណ្ដុះបណ្ដាលដល់យុវជនខ្មែរអ៊ីស្លាមលក្ខណៈ
អ្វីដែលលោកម៉ែដំដែលគាត់មានទូនីតិណាគាត់បានព្យាយាមគ្រប់វិធីដែរប៉ុន្តែភាគច្រើនដែលគាត់ធ្វើនោះគឺភាគច្រើនជាលក្ខណៈគាត់មានសមាគមមានអង្គការចរិតឥស្លាមហើយគាត់បានទទួលជំនួយពីក្រៅប្រទេសមកតាមរយៈការសមាគមប៉ុន្តែតាមរយៈនៃថវិកាជាតិផ្ទាល់ឬក៏អ្វីលក្ខណៈជារដ្ឋហ្នឹងគឺមិនទាន់មានកម្រិតគួរឲ្យកត់សម្គាល់នៅឡើយទេប៉ុន្តែអ្វីដែលកត់សម្គាល់ហ្នឹងគឺគាត់ចូលរួមអភិវឌ្ឍសហគមន៍ខ្មែរឥស្លាមតាមរយៈនៃការទទួលជំនួយពីបរទេសទៅវិញលោកណាស៊ីបន្ថែមដោយរំលឹកថាវត្តមានរបស់ពលរដ្ឋខ្មែរឥស្លាមនៅក្នុងជួររដ្ឋាភិបាលក៏ដូចជានៅក្នុងរដ្ឋសភាផ្ដល់អត្ថប្រយោជន៍ច្រើនដល់សហគមន៍ពួកគេការพูดបែបនេះគឺមន្ត្រីដែលកាន់សាសនាឥស្លាមតែងបានអន្តរាគមន៍និងជឿឆ្អាលចំពោះការប្រមាថមើលងាយឥស្លាមកម្ពុជាពីសំណាក់ប្រទេសថៃជំនាន់អតីតនាយករដ្ឋមន្ត្រីថៃអភិសិទ្ធវេជ្ជជីវ៉ាដែលកាលនោះពលរដ្ឋខ្មែរឥស្លាមដែលបានឆ្លងកាត់តាមផ្លូវគោកឆ្លងកាត់ថៃចូលទៅប្រកបអាជីវកម្មនៅក្នុងប្រទេសម៉ាឡេស៊ីរងការធ្វើទុកបុកម្នេញពីអាជ្ញាធរថៃដោយសារតែមានការចោទប្រកាន់ឥតហេតុផលនិងភ្ជាប់ពួកគេទៅនឹងអំពើភេរវកម្មនៅខេត្តខាងត្បូងនៃប្រទេសថៃកាលនោះរដ្ឋាភិបាលគាត់បានអន្តរាគមន៍ច្រើនចំពោះសិទ្ធិសេរីភាពរបស់បងប្អូនខ្មែរឥស្លាមគឺតាមរយៈនៃការអះអាងពីភាពល្អឥតខ្ចោះឬក៏ភាពល្អដែលមិនពាក់ព័ន្ធណាមួយទៅនឹងអំពើភេរវកម្មឬក៏អំពើណាមួយដែលប៉ះពាល់ដល់សង្គមរបស់បងប្អូនខ្មែរឥស្លាមនៅកម្ពុជាក្រៅពីហ្នឹងគាត់ក៏បានទៅពីចិត្តដល់ខ្មែរឥស្លាមច្រើនជាពិសេសពាក់ព័ន្ធទៅនឹងការផ្ដល់សិទ្ធិសេរីភាពជំនឿសាសនាហើយនឹងការងារតំណែងតំណងអន្តរជាតិផ្សេងៗទៀតបាទសូមបញ្ជាក់ថាប្រជាពលរដ្ឋខ្មែរឥស្លាមនៅក្នុងប្រទេសកម្ពុជានៅមិនទាន់មានស្ថិតិណាមួយបង្ហាញពីចំនួនច្បាស់លាស់នៅឡើយទេក៏ប៉ុន្តែគេអាចធ្វើការប៉ាន់ប្រមាណបានថាមានចំនួនពី6ទៅ8សែននាក់គឺរាប់ទាំងអ្នកដែលចេញទៅធ្វើការនិងប្រកបអាជីវកម្មនៅក្រៅប្រទេសជាពិសេសវត្តមានរបស់ពួកគេរាប់ពាន់គ្រួសារនៅប្រទេសម៉ាឡេស៊ីពីមួយថ្ងៃទៅមួយថ្ងៃកម្រិតយល់ដឹងនិងការសិក្សារបស់ពលរដ្ឋខ្មែរឥស្លាមកាន់តែមានការវិវត្តទៅមុខដោយបច្ចុប្បន្ននេះពលរដ្ឋខ្មែរឥស្លាមមួយចំនួនទទួលបានសញ្ញាបត្រថ្នាក់អនុបណ្ឌិតនិងសញ្ញាបត្របណ្ឌិតជាហូរហែទាំងក្នុងនិងក្រៅប្រទេសមន្ត្រីអ្នកកាន់សាសនាឥស្លាមបានអះអាងថាបញ្ញជនទាំងអស់នោះគឺជាធនធានពលរដ្ឋខ្មែរឥស្លាមដែលនឹងមានឱកាសច្រើនក្នុងការចូលរួមអភិវឌ្ឍប្រទេសកម្ពុជាទៅអនាគតព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អរគុណសផលដែលបានលើកឡើងពីពលរដ្ឋខ្មែរឥស្លាមបាត់សម្លេងនៅក្នុងរដ្ឋសភាតែកើនខាងរដ្ឋាភិបាលរៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី21សូមរីករាយសិក្សាជាមួយយើងដូចតទៅ Radio France Internationale présente. Comment vont les affaires? Mérin ទី21ភ្នាក់ងារពាណិជ្ជកម្មម្នាក់ពិបាកនឹងផ្គាប់ចិត្តបុគ្គលិកទាំងអស់ធ្វើការនៅប៉ារ៉ាស៊ីមបានមកជួបជុំគ្នានៅភោជនីយដ្ឋានលើបាលីហ្វលនៅជុំវិញអាហារពេលព្រឹកមួយការជជែកគ្នាវិលវល់នៅជុំវិញតែពីរឿងភ្នាក់ងារពាណិជ្ជកម្មរបស់ប៉ារ៉ាស៊ីមនៅបរទេសគឺជាភ្នាក់ងារទិញទំនិញប៉ារ៉ាស៊ីមនិងបន្ទាប់មកទទួលបន្ទុកខាងលក់ចេញនៅក្នុងប្រទេសរបស់ខ្លួនផ្ទាល់ Daniel, est-ce que vous connaissez Monsieur Dinga? Monsieur Dinga du Brésil? Non, pas du tout. Vous confondez avec Monsieur Tavares. Monsieur Oui, Monsieur Tavares est notre agent au Brésil. Alors, Monsieur Dinga de Taïwan? Ah non, pas du tout. Cette fois-ci, vous confondez avec Dave Wang. Dave Wang? Dave Wang est notre agent à Taïwan. Je suis désolé. Ne vous en faites pas, Daniel. Vous ne pouvez pas connaître tous nos agents. Ils sont nombreux? Il y a au moins un agent dans chaque pays. Dans tous les pays? Enfin, dans les pays où nous exportons. Le Brésil, Taïwan, la Suisse par exemple. Et Monsieur Barnier est notre agent en Suisse. Bravo Daniel, Monsieur Barnier vient de Suisse.
បើតាមខ្ញុំយល់ប្រទេសណាដែលក្រុមហ៊ុន Paragem នាំទំនិញចូលគឺតម្រូវឲ្យមានអ្នកតំណាងយ៉ាងហោចណាស់ក៏ភ្នាក់ងារពាណិជ្ជកម្មម្នាក់ដែរដែលភាសាបារាំងហៅថា Agent Commercial ហេតុដូច្នេះហើយបានជាខ្ញុំភ័ន្តច្រឡំទាំងអស់ដោយគ្មានគិតទៅដល់ការចាំភេទជាពង្កលឹង masculin ឬ étalon féminin របស់ប្រទេសនីមួយៗផងឧទាហរណ៍ដូចជា le Brésil, la Suisse, Taïwan. Monsieur Tavares est au Brésil, Monsieur Barnier est en Suisse et Monsieur Wang est à Taïwan. Ils viennent du Brésil, de Suisse et de Taïwan. Mais alors, qui est Monsieur Dinga? C'est notre agent du Cameroun. Il achète nos produits et il les vend au Cameroun à des détaillants. C'est aussi le spécialiste des réclamations. Des réclamations? Oui, et vous savez ce qu'est une réclamation, Daniel. Quand vous n'êtes pas content, vous réclamez. Eh bien, Monsieur Dinga n'est jamais content. Quand il écrit ou quand il téléphone, c'est toujours pour réclamer. Philippe, fais-nous Monsieur Dinga au téléphone. Non. Allez Philippe, allez. Bon, d'accord. Je vous fais Monsieur Dinga au téléphone. Le téléphone sonne, je décroche. Société Paragem, bonjour. Allô, c'est Monsieur Dinga à l'appareil. Bonjour Monsieur Dinga, comment allez-vous? Mal, je vais très mal. Mais que se passe-t-il, Monsieur Dinga? Il se passe qu'il manque 3 trousses de voyage à la dernière livraison. Voilà ce qui se passe. Si je comprends bien, Monsieur Dinga, la dernière livraison est incomplète. Oui, Monsieur Cadet. Et vous savez ce que ça signifie pour moi, une livraison incomplète? C'est un problème. Vous pouvez dire une catastrophe. Et Monsieur Cadet, une véritable catastrophe. Lục Dinga នេះជាមនុស្សតវ៉ាច្រើនណាស់គ្រាន់តែខ្វះកាបូប3តែប៉ុណ្ណោះគាត់បង្ករឿងមិនចេះចប់ Oui, c'est exactement ça. Il y a souvent des problèmes d'envoi? Vous voulez dire livraison, je suppose. Ah oui, des problèmes de livraison. À vrai dire, avec Monsieur Dinga, il y a toujours des problèmes de livraison. Un jour, la livraison n'est pas complète. Ça veut dire qu'il manque quelque chose. Oui, il manque des articles. Un autre jour, la marchandise arrive en mauvais état. Une troisième fois, la marchandise n'est pas conforme. Pas conforme à quoi? Pas conforme à la commande. Par exemple, Monsieur Dinga commande du gel et il arrive de la crème. Une véritable catastrophe! Young Tam Philippe Cadet, Lục Dinga ឃើញតែកំហុសមិនចេះចប់មិនចេះហើយនៅពេលដែលគាត់ទទួលទំនិញម្ដងបញ្ហាទី1គឺការបាត់ទំនិញបារាំងហៅថា marchandise manquante បញ្ហាទី2នៅពេលដែលទំនិញមានការខូចខាតហៅថា marchandise en mauvais état និងបញ្ហាទី3គឺកាលណាទំនិញមិនស្របគ្នាជាមួយទំនិញដែលគេបញ្ជាទិញបារាំងហៅថា marchandise non conforme à la commande. En tout cas, Monsieur Dinga est sérieux et il connaît son marché. Je crois même qu'il est notre meilleur agent. C'est bien possible, mais c'est quand même le spécialiste des réclamations. C'est vrai qu'il fait bien son travail. Il vient encore de nous commander 4000 trousses de voyage. Après tout, il a raison de réclamer s'il y a des problèmes. Est-ce que les trousses ont été expédiées? Expédier, ça veut dire envoyer, n'est-ce pas? C'est ça. Envoyer, faire partir. Il y a l'expédition, puis il y a la livraison. Je crois que les 4000 trousses sont parties ce matin. Il faudrait s'en assurer avant les vacances. 2 ថ្ងៃបន្ទាប់មកក្រុមហ៊ុន Paragem បានបិទទ្វារការិយាល័យក្នុងចំនួន10ថ្ងៃព្រោះថាជនជាតិបារាំងនាំគ្នាប្រារព្ធបុណ្យ Noël និងបុណ្យចូលឆ្នាំថ្មីសូមរងចាំជួប Daniel ដើម្បីស្គាល់សហគ្រាសបារាំង Paragem និងហាត់រៀនភាសាបារាំងនៅក្នុងពិភពសហគ្រាសនៅពេលនោះកិច្ចសន្ទនាស្ថិតនៅជុំវិញពួកភ្នាក់ងារពាណិជ្ជកម្ម Paragem នៅបរទេសជាពិសេសស្ដីអំពីបុគ្គលលក្ខណៈរបស់ម្នាក់ៗ
និងអកប្បកិរិយារបស់គេនៅក្នុងកិច្ចការជំនួញ Le Brésil, la Suisse, Taïwan. Monsieur Tavares est au Brésil, Monsieur Barnier est en Suisse et Monsieur Wang est à Taïwan. Ils viennent du Brésil, de Suisse et de Taïwan. À vrai dire, avec M. Dinga, il y a toujours des problèmes de livraison. Un jour, la livraison n'est pas complète. Un autre jour, la marchandise arrive en mauvais état. Et une troisième fois, la marchandise n'est pas conforme. Marchandise manquante, ne peut être marchandise en mauvais état, ne peut être la marchandise est non conforme à la demande, cứ nơi pe là tụm nính mình sọp khía chỉ mùi tụm nính để cái bản chia tình. Đối thế, xôm complex nát chuộc chỉ mùi xã hạ kia paragem nơi khung merian có mong vong les affaires, tam reject RFI. Pemasan Nyobai, Asosel Barang, Rian Phisa Barang, ប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកអ្នកសាវិទ្យុបារាំង AFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញជំនួបផ្សាយជាថ្មីនៅថ្ងៃអង្គារទី5វិច្ឆិកាសប្តាហ៍ក្រោយជាមួយបកកណ្ដាលអំណាចគណៈបកប្រឆាំងបានប្រកាសថាខ្លួនបានរៀបចំសមាជិករួចរាល់ហើយដើម្បីធ្វើការពិភាក្សាជាមួយសមាភិកីកិច្ចប្រជុំថ្នាក់បច្ចេកទេសនេះគឺដើម្បីពិភាក្សាស្ដីពីបញ្ហាចម្រូងចម្រាសនៃភាពបំប្រក្រតីនៃការបោះឆ្នោតជាតិអាណត្តិទី5យ៉ាងណាក៏ដោយអ្នកវិភាគមើលឃើញថានេះជាសញ្ញាវិជ្ជមានដើម្បីឈានទៅបិទបញ្ចប់វិបត្តិនយោបាយក្រោយការបោះឆ្នោតនៅកម្ពុជានៅចុងសប្តាហ៍នេះឬដើមសប្តាហ៍ក្រោយតំណាងរដ្ឋាភិបាលកម្ពុជានិងសាលាក្តីខ្មែរក្រហមនឹងធ្វើដំណើរទៅកាន់ទីក្រុងញូវយ៉កដើម្បីចូលរួមប្រជុំស្វែងរកថវិកាតំណាងអង្គការសហប្រជាជាតិរដ្ឋាភិបាលកម្ពុជានិងបណ្ដាប្រទេសជាមិត្តរបស់សាលាក្តីខ្មែរក្រហមនឹងជួបប្រជុំគ្នានៅថ្ងៃទី7វិច្ឆិកានៅឯទីក្រុងញូវយ៉កដើម្បីអនុម័តថវិកាសម្រាប់ដំណើរការសាលាក្តីនេះក្នុងឆ្នាំ2014និង2015នៅថ្ងៃសៅរ៍ទី2វិច្ឆិកានេះគឺជាថ្ងៃផ្ដើមនៃពិព័រណ៍ការងារជាតិសម្រាប់ឆ្នាំ2013ពិព័រណ៍ការងារជាតិនេះធ្វើឡើងដើម្បីផ្តល់ឱកាសដល់ពលរដ្ឋទូទៅដែលជាអ្នកស្វែងរកការងារធ្វើនិងនិយោជកអាចជួបគ្នាដោយផ្ទាល់ពិព័រណ៍ការងារនេះប្រារព្ធឡើងនៅមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញរយៈពេល9ខែដើមឆ្នាំ2013នេះប៉ូលីសបានបង្ក្រាបបទឧក្រិដ្ឋពាក់ព័ន្ធនឹងគ្រឿងញៀនបានចំនួន672ករណីនិងបានចាប់ខ្លួនជនល្មើសចំនួន1301នាក់នេះបើតាមការឲ្យដឹងពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបើប្រៀបធៀបនឹងឆ្នាំ2012ករណីឧក្រិដ្ឋពាក់ព័ន្ធនឹងគ្រឿងញៀនបាន